នឹកដល់គុណម៉ែមើល នឹកមើល យើងត្រូវស្លាប់តាំងពីនៅក្នុងពោះគាត់ណា បើកុំតែគាត់នឹងជាទេវតា ជាព្រះអរហន្តជួយជីវិតយើង យើងស្លាប់ទៅហើយ យើងមិនបាននៅរស់ទេ។ ហើយកើតមកនឹងសិតតែម៉ោងស្លាប់ មិននិយាយដល់ថ្ងៃទេ អាចស្លាប់គ្រប់ម៉ោងបានទាំងអស់ បើយើងលពឹសម្លឹងម្លឹងហ្នឹងណា ធ្លាក់បន្លាយទឹក ស្លាប់ដងទឹក ពីងទឹក ចតិតចទូងអោន យកស្អីទៅលេងអាកូនបាល់ស្អី ឬក៏ផ្តិលទឹកអីហ្នឹង វាផុតដៃ ចិត្តតែលូកតាមចាប់ទៅ ធ្លាក់មុជក្បាលចូលទៅមកផ្លេតហ្នឹង ស្លាប់បាត់ហើយ។ បន្តិចថារត់ទៅខ្នល់ ជួបឡានជួបម៉ូតូ បន្តិចថាចេះតែខំ ចេះតែតពីអីតពីតពះ ឆ្នាំពឹសឆ្នាំពុល ឬក៏ប្រេងកាតប្រេងសាំង ឬក៏លូកភ្លើងចូលភ្លើង សត្វតែម៉ោងស្លាប់ទាំងអស់។ ហើយម្ដាយគាត់មានទៅចោលយើងឯណា វាលើកលែងតែដូចថាដាក់យើងនឹងរឹងយល់យើងទៅលក់ទៅអីចឹងទៅនឹងឯង ហើយនៅទាញខ្សែយល់ទៅធ្វើនេះធ្វើនោះខ្លះ ពួកគាត់ដឹងសញ្ញាថានៅពេលដែលយើងភ្ញាក់ យើងស្រែកហើយណា ស្រែករម៉ែហើយ មិនមែនចុះពីរឹងរត់ទៅណាបាត់ទេ។ គាត់ចំណាំអញ្ចឹង ភ្ញាក់ឡើងអត់ឃើញម៉ែ ស្រែកស្រែកទៅ ក៏ដឹងថាអូកូនភ្ញាក់ហើយ ស្ទុះទីណាត់ទីណែងឡើងជាដើម តន់ចំពុបជើងទៀត កូនគាត់យំនោះ។ អានឹងគឺថាយើងនិយាយអំពីគុណមេដាបេដាដែលវាក្រៃលែងលើយើងនឹង វាក្រៃលែងរៀបរាប់មិនអស់ទេ។ 3ខែមក3ឆ្នាំ យើងធ្វើអីបានពេលវេលាប៉ុណ្ណឹងប៉ុណ្ណឹងហើយ សិតតែពេលវេលាព្រះមេដាព្រះបិតាឲ្យជីវិតយើងហើយ យើងមិនដឹងគុណគាត់យ៉ាងម៉េច មើលមើលទាំងគិតណានឹងឯង គុណប្រប៉ិនភ្នំ បើយើងមើលមិនឃើញ ទៅដល់តែមនុស្សខ្វាក់ មើលភ្នំធំនៅក្នុងមុខមិនឃើញហ្នឹង តែបើយើងមានភ្នែកនៃសមាទិដ្ឋិ ភ្នែកបញ្ញា ភ្នែកកតញ្ញូ គឺយើងឃើញគុណអ្នកមានគុណ។ ហើយខ្ញុំណាលើកឡើងនេះ ដើម្បីឲ្យវាកាន់តែពិសេសជាងអ្នកដែលជួយជីវិតយើងដែលត្រូវស្លាប់ម្ដងនឹងទៅទៀត។ អ្នកដែលជួយយើងម្ដង យើងដឹងគុណគេបណ្ណាបណ្ណីហើយ ចុះតម្រាំម៉ែឪយើងហើយ ទៅជារមិលគុណគាត់ ទៅជាថាគាត់បានគ្នាប្តីប្រពន្ធហ្នឹង គាត់កើតយើងមកគាត់មានគុណអី គាត់ស្រឡាញ់គ្នាអីអីចឹងទៅ អានឹងរឿងអកតញ្ញូ ដោយមិនបានកំណត់ទៅលើតួគុណ គឺសេចក្តីល្អ វាទៅជាឃើញតពីតពះអីឯណាឯណីទៅ។ អាហ្នឹងដែលជាសត្វណានរក ឬក៏តិរិឆានអីទៅតាមហ្នឹង ដែលហៅថាមនុស្សនេរយិកោ ឬក៏មនុស្សសបែតោ ឬក៏មនុស្សតិរិឆានណោ គឺថាការដែលមិនដឹងគុណម៉ែឪហ្នឹងទាំងវាជាមិច្ឆាទិដ្ឋិ យល់ខុសហើយ។ មិច្ឆាទិដ្ឋិធ្ងន់ទៅនរក មុំមុំមកតិឆាន ហ្នឹងគឺជាទោសត្រង់ដែលមិនដឹងគុណម៉ែឪហ្នឹងឯង។ វាអាចប្រព្រឹត្តទៅដោយពាក្យសម្ដីក៏មិនល្អ អកប្បកិរិយាខ្វះការគោរពអីសពគ្រប់ តែដល់ទៅបានដឹងគុណទៅ ពាក្យសម្ដីក៏ទន់ភ្លន់ អកប្បកិរិយាក៏គោរពកោតក្រែងនឹងឯង ហើយធ្វើអីអីហ្នឹងគឺថាប្រព្រឹត្តទៅដោយកតញ្ញូតាធម៌ ដែលជាសេចក្តីសុខរបស់មេដាបេដា។